គុណដល់ប្រិយមិត្តម្ចាស់សម្រាប់ថ្ងៃនេះយើងបានជួបគ្នាសាជាថ្មីម្ដងទៀតនៅក្នុងនេតិប៉ះពាល់ចិត្តនៅពេលនេះសូមឲ្យលោកអ្នកបងប្អូនបានបើកទៅក្នុងព្រះគម្ពីរពេត្រុសខ្សែទី1ចំពុក3ខ13ទៅដល់ខ16ដែលយើងនឹងសិក្សាទៅលើប្រធានបទស្ដីអំពីតើអ្វីដែលលោកអ្នកជឿមានបញ្ហាឬទេនេះគឺជាមេរៀនមួយដែលយើងបានបន្តកាលពីសប្ដាហ៍មុនសូមលោកអ្នកស្ដាប់យើងត្រូវតែស្គាល់ពីអ្វីដែលយើងជឿយើងត្រូវតែដឹងថាហេតុអ្វីបានជាយើងជឿដើម្បីឲ្យយើងអាចនិយាយទៅកាន់មនុស្សកំពុងប្រឈមមុខនឹងសេចក្តីស្លាប់ថានេះគឺជាអ្វីដែលព្រះជាម្ចាស់មានបន្ទូលនេះគឺជាអ្វីដែលខ្ញុំជឿនេះគឺជាអ្វីដែលព្រះជាម្ចាស់បានធ្វើនៅក្នុងចិត្តរបស់ខ្ញុំសូមស្វាគមន៍មកកាន់នីតិប៉ះពាល់ចិត្តព័ន្ធកិច្ចបង្រៀនព្រះបន្ទូលរបស់បណ្ឌិត Charles Stanley ឧទាហរណ៍មានមនុស្សជាច្រើននៅក្នុងភាពជាគ្រីស្ទបរិស័ទត្រូវបានគេបង្រៀនឲ្យជឿថាសេចក្តីជំនឿគឺជាកម្លាំងមួយដែលធ្វើឲ្យយើងអាចទទួលយកនូវការឆ្លើយតបពីព្រះជាម្ចាស់នៅរាល់សេចក្តីអធិដ្ឋានរបស់យើងបានមិនថាអ្វីដែលយើងទូលសុំពីព្រះអង្គនោះទេប៉ុន្តែនោះមិនមែនជាអ្វីដែលព្រះគម្ពីរបង្រៀនទេអស់អ្នកដែលមិនបានយល់អ្វីដែលត្រឹមត្រូវពួកគេបានបង្រៀនទាស់នឹងព្រះបន្ទូលដ៏ពិតរបស់ព្រះជាម្ចាស់គឺពួកគេត្រូវបាននាំទៅរកសេចក្តីដែលវង្វេងព្រះរាជសាររបស់បណ្ឌិត Stanley នៅថ្ងៃនេះរំលឹកយើងថាយើងត្រូវទទួលខុសត្រូវក្នុងការពិនិត្យមើលលើព្រះបន្ទូលរបស់ព្រះជាម្ចាស់សម្រាប់ខ្លួនយើងហើយត្រូវប្រយ័ត្នចំពោះកំហុសឆ្គងនិងសេចក្តីបង្រៀនខ្លាំងខ្លាយសូមស្ដាប់តើលោកអ្នកស្គាល់អ្វីដែលលោកអ្នកជឿដែរឬទេតើអ្វីដែលលោកអ្នកជឿធ្វើឲ្យមានភាពខុសគ្នាទេបានមានភាពខុសគ្នាឥឡូវនេះសូមគិតពីគំនិតពីរទី1មនុស្សចាស់ប្រាប់ហេតុផលថាវាខុសគ្នានឹងអ្វីដែលខ្ញុំជឿសួរថាហេតុអ្វីព្រោះផ្នែកនីមួយៗនៃជីវិតរបស់លោកអ្នកនិងខ្ញុំត្រូវបានជះឥទ្ធិពលដោយសារអ្វីដែលយើងជឿនៅក្នុងជីវិតរបស់យើងគ្មានផ្នែកណាមួយដែលមិនបានទទួលឥទ្ធិពលដោយសារអ្វីដែលយើងជឿឡើយតាមរយៈការនេះមិនមែនមានន័យថាលោកអ្នកនិងខ្ញុំមិនអាចទប់ទល់នឹងអ្វីដែលយើងជឿឬធ្វើអ្វីមួយដែលយើងដឹងថាពិតជាផ្ទុយនឹងអ្វីដែលយើងជឿបានទេប៉ុន្តែសេចក្តីពិតជាចម្បងនោះគឺ 90% នៃអ្វីដែលយើងជឿគ្រប់គ្រងដឹកនាំបញ្ជានិងពិនិត្យមើលលើដំណើរការសម្រេចចិត្តការប្រព្រឹត្តការសន្តានាលក្ខណៈនិងគ្រប់ផ្នែកនៃជីវិតរបស់ផងជាហើយដូច្នេះសំណួរគឺថាតើអ្វីដែលលោកអ្នកនិងខ្ញុំជឿនោះមានបញ្ហាដែរឬទេមនុស្សវ័យចំណាស់និយាយថាពិតមែនហើយអ្វីៗដែលមានឥទ្ធិពលមកលើការសម្រេចចិត្តនៅក្នុងជីវិតរបស់ខ្ញុំនិងមានឥទ្ធិពលមកលើអ្វីៗទាំងអស់នៅក្នុងជីវិតរបស់ខ្ញុំវាគ្មានបញ្ហាអ្វីទេចំពោះអ្វីដែលលោកអ្នកជឿមិនត្រឹមតែហេតុផលរបស់មនុស្សចាស់ប៉ុណ្ណោះទេគឺបំរាមដែលនៅក្នុងបទកម្ពីក៏បង្ហាញការព្រួយបារម្ភចំពោះគោលលទ្ធិខ្លាំងខ្លាយនិងគោលលទ្ធិខុសឆ្គងផងដែរសូមបើកទៅកាន់កម្ពីយ៉ូហានជំពូក8បន្តិចសូមមើលនៅក្នុងខ24ហើយសូមមើលអ្វីដែលសាវកយ៉ូហានបានមានប្រសាសន៍នៅក្នុងខនេះព្រះយេស៊ូវមានប្រាប់បន្ទូលទៅពួកផារីស៊ីហើយពួកគេឆ្ងល់ថាតើព្រះអង្គជានរណាហើយជិច្វែកញែកជាមួយព្រះអង្គបដិសេធព្រះអង្គហើយដូច្នេះព្រះអង្គមានប្រាប់បន្ទូលនៅក្នុងខ24នេះថាហេតុនេះហើយបានជាខ្ញុំប្រាប់អ្នករាល់គ្នាថាអ្នករាល់គ្នានឹងត្រូវស្លាប់ទាំងមានបាបជាប់ក្នុងខ្លួនបើអ្នករាល់គ្នាមិនព្រមទទួលស្គាល់ឋានៈរបស់ខ្ញុំទេអ្នករាល់គ្នានឹងត្រូវស្លាប់ទាំងមានបាបជាប់ក្នុងខ្លួនជាមិនខានតើអ្វីដែលលោកអ្នកជឿធ្វើឲ្យមានភាពខុសគ្នាអ្វីទេព្រះយេស៊ូវមានប្រាប់បន្ទូលថាពិតមែនហើយវាធ្វើឲ្យមានភាពខុសគ្នាបើសិនបានលោកអ្នកមិនជឿតាមអ្វីដែលព្រះអង្គមានបន្ទូលទេព្រះអង្គមានប្រាប់បន្ទូលថាគេនឹងស្លាប់ដោយមានបាបជាប់នៅខ្លួនជាមិនខានព្រះគម្ពីរចែងថាឈ្នួលនៃអំពើបាបគឺជាសេចក្តីស្លាប់
តែអំណរទានរបស់ព្រះជាម្ចាស់គឺជាជីវិតដ៏នៅអស្ចារ្យជានិច្ចតាមរយៈព្រះយេស៊ូវគ្រីស្ទជាព្រះអម្ចាស់របស់ផងយើងគឺបានកំណត់ឲ្យមនុស្សត្រូវស្លាប់ម្ដងហើយបន្ទាប់ពីនោះជាប់ជំនុំជម្រះបើសិនបានមនុស្សស្លាប់ដោយជាប់មានបាបមានន័យថាពួកគេស្លាប់ដោយគ្មានអង្គព្រះយេស៊ូវគ្រីស្ទហើយពិតជាគ្មានសេចក្តីសង្ឃឹមនិងជាមនុស្សដែលត្រូវបាត់បង់រហូតតើអ្វីដែលលោកអ្នកជឿធ្វើឲ្យមានភាពខុសគ្នាដែរឬទេពិតមែនហើយវាធ្វើឲ្យមានភាពខុសគ្នាដោយមានការនេះនៅក្នុងគំនិតអ្វីដែលខ្ញុំចង់ធ្វើគឺផ្ដាល់ដល់លោកអ្នកនៅហេតុផលគ្រឹះ5យ៉ាងពីមូលហេតុដែលលោកអ្នកនិងខ្ញុំអាចប្រកាសដល់អ្នកដទៃពីអ្វីដែលយើងជឿបានតើដំបូងគេជឿអ្វីទៅការនេះសំខាន់ណាស់សូមកត់តាមទុកទី1តាមរយៈការស្គាល់អ្វីដែលយើងជឿគឺវាការពារយើងចេញពីការដែលបាននាំទៅរកកំហុសឆ្គងដោយគុណលទ្ធិខុសឆ្គងនិងគុណលទ្ធិខ្លាំងខ្លាយដែលខ្ញុំបានព្យាយាមនិយាយម្ដងហើយម្ដងទៀតវាការពារយើងចេញពីការដឹកនាំខុសដោយគុណលទ្ធិខុសឆ្គងនិងគុណលទ្ធិខ្លាំងខ្លាយចូលប្រយ័ត្នចំពោះអ្វីដែលលោកអ្នកជឿមិនមែនផ្អែកលើអ្វីដែលពួកគេបានឮពីនរណាម្នាក់ដែលពេញដោយព្រះវិញ្ញាណនោះទេខ្ញុំមិននិយាយអំពីការផ្សេងផ្សេងទេគឺខ្ញុំនិយាយតាមលក្ខណៈបុគ្គលចូលប្រយ័ត្នចំពោះអ្នកដែលប៉ិននិយាយនិយាយបានម្យ៉ាងទៀតថាអ្វីដែលលោកអ្នកនិងខ្ញុំជឿគឺមិនផ្អែកលើអ្វីដែលនរណាម្នាក់និយាយនោះទេប៉ុន្តែតើព្រះជាម្ចាស់បង្រៀនយ៉ាងដូចម្ដេចហើយដូច្នេះពេលដែលលោកស្វៈពុលបានមានប្រសាសន៍ទៅធីម៉ូថេថាចូលប្រយ័ត្នលោកប្រាប់យុវជនធីម៉ូថេនិងលោកពេត្រុសម្ដងហើយម្ដងទៀតបង្រៀនថាចូលប្រយ័ត្នចំពោះគុណលទ្ធិខ្លាំងខ្លាយនិងគុណលទ្ធិខុសឆ្គងគឺប្រយ័ត្នចំពោះអស់អ្នកបង្រៀនការទាំងនោះដោយធ្វើឲ្យពួកគេមានការពេញចិត្តប៉ុន្តែមិនត្រឹមតែប៉ុណ្្នឹងទេខ្ញុំចង់ឲ្យលោកអ្នកមើលទៅអត្ថបទគម្ពីរមួយទៀតនៅទីនេះព្រោះប្រសិនបើលោកអ្នកនឹងសង្កេតមើលលើអ្វីដែលលោកមានប្រសាសន៍នៅក្នុងអេពីសូតចំពោះ4លោកអ្នកនឹងឃើញសាវកពលកំពុងនិយាយអំពីក្រុមជំនុំនិងនិយាយអំពីទំនួលខុសត្រូវរបស់គ្រូគង្វាលនិងគ្រូបង្រៀនជាការពិតណាពេលលោកអ្នកពិពណ៌នាអំពីអំណោយទានរបស់ផងក្រុមជំនុំលោកហៅពួកគេថាជាគ្រូគង្វាលព្រោះនោះជាអ្វីដែលព្រះជាម្ចាស់ចង់បានពីពួកគេសូមស្ដាប់អ្វីដែលលោកបានមានប្រសាសន៍លោកបានមានប្រសាសន៍ថាវាជាទំនួលខុសត្រូវរបស់ផងគ្រូគង្វាលនិងគ្រូបង្រៀនដែលត្រូវបង្រៀនគេនិងណែនាំដល់គេបន្តមកទៀតលោកបានមានប្រសាសន៍ថាប្រសិនបើយើងធ្វើដូច្នោះនៅក្នុងខ14បានចែងយ៉ាងដូចនេះថាដូច្នេះយើងមិនមែនជាកូនដែលរីរាយត្រូវខ្ចោលនៃគុណលទ្ធិនានាផាត់ចុះផាត់ឡើងនោះទៀតឡើយហើយក៏លែងចាញ់បោកឬចាញ់កលល្បិចមនុស្សដែលពូកែនិយាយឲ្យវង្វេងនោះទៀតដែរផ្ទុយទៅវិញបើយើងប្រព្រឹត្តតាមសេចក្តីពិតដោយសេចក្តីស្រឡាញ់យើងនឹងបានចម្រើនឡើងគ្រប់វិស័យទាំងអស់ឆ្ពោះទៅកាន់ព្រះគ្រីស្ទជាសេរីសាដូច្នេះតាំងអ្វីទៅជាទំនួលខុសត្រូវរបស់ផងគ្រូគង្វាលទំនួលខុសត្រូវរបស់ផងគ្រូគង្វាលគឺត្រូវបង្រៀនសេចក្តីពិតណែនាំតាមវិធីរបស់ព្រះជាម្ចាស់ដើម្បីឲ្យមនុស្សនឹងធ្វើអ្វីគឺដើម្បីឲ្យពួកគេយល់ពីអ្វីដែលព្រះគម្ពីរបានបង្រៀនពួកគេនឹងបង្កើតប្រព័ន្ធជំនឿដែលផ្អែកលើព្រះបន្ទូលរបស់ផងព្រះជាម្ចាស់ពួកគេនឹងចាប់ផ្ដើមធ្វើតាមរូបមន្តខាងទេវវិជ្ជាផ្ទាល់ខ្លួនរបស់ផងពួកគេមានមនុស្សម្នាក់និយាយថាខ្ញុំមិនយល់ទេវវិជ្ជាទេនោះគ្រាន់តែជាការសិក្សាធម្មតាពីព្រះជាម្ចាស់ប៉ុណ្ណោះអ្នកជឿម្នាក់ៗមានគំនិតខ្លះដែលពួកគេមានជំនឿលើព្រះជាម្ចាស់សេចក្តីពិតគឺថាយើងចង់ឲ្យមានការប្រកាសថាពួកគេជឿលើគុណលទ្ធិដែលផ្អែកលើព្រះគម្ពីរសូមលោកអ្នកស្ដាប់នៅទីនេះគឺជាអ្វីដែលខ្ញុំចង់និយាយម្ដងទៀតលោកអ្នកមិនត្រូវជាប់អន្ទាក់របស់ផងមនុស្សខ្លះដែលហាក់បីដូចជាពេញទៅដោយព្រះវិញ្ញាណឬមនុស្សដែលប៉ិននិយាយឬមនុស្សម្នាក់ដែលលោកអ្នកគិតថាដែលធ្វើឲ្យលោកអ្នករំភើបតើពេលដែលពួកគេមានការរំភើបខ្លាំងអាចខុសយ៉ាងដូចម្ដេចទៅ
ងាយស្រួលណាស់លោកអ្នកនេះគឺជាថ្ងៃដែលលោកអ្នកនិងខ្ញុំត្រូវដឹងពីអ្វីដែលយើងជឿនិងហេតុអ្វីបានជាយើងជឿតិចជាងការដែលយើងកាន់ទៅតាមគោលលទ្ធិដែលបក់ទៅបក់មកហេតុអ្វីបានជានិកាយមួយចំនួនធ្វើការឆុងចាប់តែអ្នកដែលជាសមាជិកក្រុមជំនុំរួចមកហើយនោះហេតុអ្វីបានជាពួកគេមិនព្យាយាមឆុងចាប់ដល់អ្នកដែលមិនជឿវិញព្រោះពួកគេដឹងថាមនុស្សដែលជាសមាជិកក្រុមជំនុំដឹងតិចតួចពីអ្វីដែលពួកគេជឿពួកគេមិនអាចការពារសេចក្តីជំនឿរបស់ពួកគេបានទេពួកអ្នកទាំងនោះបានគោះទ្វាររបស់លោកអ្នកដោយមានថង់និងសិភៅរបស់ផងពួកគេហើយពួកគេចាប់ដើមសួរលោកអ្នកនៅសំណួរជាច្រើនប្រសិនបើលោកអ្នកមិនបានរៀបចំខ្លួនទេពួកគេនឹងទាញលោកអ្នកអាចចេញពីសេចក្តីជំនឿរបស់លោកអ្នកជាមិនខានលោកអ្នកតែងតែសួរទៅកាន់គេវិញថាសូមពន្យល់ខ្ញុំថាតើព្រះយេស៊ូវគឺជានរណាបន្ទាប់មកសួរសំណួរនេះទៅដល់ពួកគេថាតើព្រះអង្គគឺជាព្រះឬពួកគេនឹងនិយាយថាទេជួបបិទទ្វារទៅព្រោះលោកអ្នកស្គាល់បញ្ហានៅត្រង់នោះហើយមានសំណួរខ្លះបានសួរថាគេជឿនរណានឹងតើពួកគេមកធ្វើអ្វីតើមានផ្លូវណាផ្សេងដើម្បីឲ្យបានសង្គ្រោះជាងតាមរយៈព្រះលិទ្ធរបស់ព្រះយេស៊ូវគ្រីស្ទដែលបានខ្ចាយនិងសេចក្តីជំនឿរបស់យើងដែលជឿលើការសក្ដិរបស់ផងព្រះអង្គជំនួសយើងនៅលើឈើឆ្កាងនៅឯភ្នំកាល់វ៉ារីទៅទៀតឬប្រសិនបើគេនិយាយថាពិតមែនហើយមានមួយលោកអ្នកត្រូវតែញែកថ្ងៃឈប់សម្រាកលោកអ្នកត្រូវតែធ្វើការនេះវាជាការសំខាន់ណាស់ដែលលោកអ្នកនិងខ្ញុំដឹងពីអ្វីដែលយើងជឿព្រោះសូមចាំថាលោកអ្នកបង្កើតផែនទីខាងព្រះគម្ពីរតាមរយៈអ្វីៗដែលលោកអ្នកលើតាមរយៈផែនទីនៅក្នុងគំនិតរបស់ផងលោកអ្នកហើយលោកអ្នកអាចស្គាល់គោលលទ្ធិខុសឆ្គងនិងសេចក្តីពិតបានហើយប្រសិនបើយើងមានទីតាំងនៅក្នុងគំនិតរបស់ផងយើងនិងចិត្តរបស់ផងយើងយើងមានភាពរឹងមាំនៅក្នុងការជាច្រើនរបស់ផងព្រះជាម្ចាស់ដូច្នេះលេខ1គឺយើងបាននិយាយថាហេតុផលតែមួយគត់ដែលយើងពិតជាចង់ធ្វើការការពារខ្លួនដើម្បីចេញពីគោលលទ្ធិខ្លាំងខ្លាយដែលនៅទីនោះនិងជាទូទៅនៅថ្ងៃនេះកន្លែងដែលលោកអ្នកត្រឡប់ទៅគឺលោកអ្នកនឹងឃើញវាដូច្នេះទី1គឺយើងចង់ការពារខ្លួនយើងចេញពីការដឹកនាំខុសដោយគោលលទ្ធិខ្លាំងខ្លាយនិងគោលលទ្ធិដែលខុសឆ្គងការទី2គឺយើងចង់និយាយត្រឹមតែការការពារខ្លួនរបស់ផងយើងចេញពីការដឹកនាំខុសតែប៉ុណ្ណោះទេប៉ុន្តែយើងក៏ចង់និយាយពីការការពារខ្លួនយើងចេញពីការភ័យខ្លាចនិងការគំរាមកំហែងដែរសូមស្ដាប់អ្វីដែលលោកមានប្រសាសន៍នៅក្នុងពេត្រុសខ្សែទី1ចំពុក3ខ14មានពរហើយអស់អ្នកណាដែលទទួលរងការជិះចាប់ដោយសេចក្តីសុចរិតចូលកំខ្លាចនឹងការគំរាមកំហែងរបស់គេឡើយចូលកំថប់បារម្ភឡើយចូលតាំងព្រះគ្រីស្ទជាព្រះម្ចាស់នៅក្នុងជីវិតរបស់លោកអ្នកចូលប្រុងប្រៀបខ្លួនក្នុងការការពារចុះឧទាហរណ៍ថាលោកស្វៈពេត្រុសកំពុងនិយាយមកកាន់លោកអ្នកថាសូមប្រាប់ខ្ញុំមកថាហេតុអ្វីបានជាលោកអ្នកជឿអ្វីដែលលោកអ្នកជឿសូមស្ដាប់តើខ្ញុំអាចការពារបានយ៉ាងដូចម្ដេចទៅបើខ្ញុំមិនដឹងថាខ្ញុំជឿអ្វីផងនោះតើខ្ញុំអាចបញ្យល់ប្រាប់នរណាម្នាក់ពីអ្វីដែលខ្ញុំជឿយ៉ាងដូចម្ដេចទៅប្រសិនបើខ្ញុំមិនដឹងអ្វីដែលខ្ញុំជឿផងដែលហេតុនោះហើយបានជាវាមានសារៈសំខាន់ណាស់ចំពោះយើងដែលត្រូវដឹងពីអ្វីដែលយើងជឿនិងមូលហេតុអ្វីបានជាយើងជឿហើយដូច្នេះពេលលោកមានប្រសាសន៍ថាជួបប្រងព្រៀបខ្លួនតើសេចក្តីនោះមានន័យយ៉ាងដូចម្ដេចទៅសេចក្តីនោះមានន័យថាខ្ញុំត្រូវតែរៀនខ្ញុំត្រូវតែស្រាវជ្រាវព្រះបន្ទូលខ្ញុំត្រូវតែប្រៀបធៀបអ្វីដែលខ្ញុំអាចអានជាមួយនឹងព្រះបន្ទូលរបស់ព្រះជាម្ចាស់ហើយសម្រេចនៅក្នុងចិត្តថាតើវាជាអ្វីទៅដែលខ្ញុំជឿខ្ញុំទីនេះអង្គឲ្យលោកអ្នកថាមនុស្សភិកច្រើននៅទីនោះបានរៀបចំជំនឿដែលគ្មានពាក់ព័ន្ធនឹងព្រះបន្ទូលរបស់ព្រះជាម្ចាស់បន្តិចសោះឬប្រហែលជាមានអ្នកខ្លះដែលមានលាយឡំជាមួយនឹងព្រះបន្ទូលរបស់ព្រះជាម្ចាស់បន្តិចបន្តួចដែរ
ហើយបើសិនបើគេនិយាយទៅកាន់លោកអ្នកថាសូមប្រាប់ខ្ញុំឲ្យប្រកាសថាតើលោកអ្នកជឿលើខ្នាតគំរូខាងសិលធម៌អ្វីខ្លះទៅសូមប្រាប់ខ្ញុំពីខ្នាតគំរូខាងសិលធម៌របស់លោកអ្នកមកខ្ញុំផងហើយជាជាងនោះទៅទៀតពួកគេនាំលោកអ្នកទៅតាមទិសដៅផ្សេងៗឬនាំទៅកាន់ទិសដៅដ៏ជាក់លាក់មួយប្រហែលជាមាននរណាម្នាក់មកឲ្យលោកអ្នកហើយនិយាយថាអ្នកដឹងទេខ្ញុំមានអារម្មណ៍ថាខុសគ្រប់ពេលតើខ្ញុំត្រូវធ្វើដូចម្តេចចំពោះកានតើលោកអ្នកនឹងនិយាយដូចម្តេចទៅកាន់ពួកគេលោកអ្នកឃើញទេលោកសាវកពេត្រុសបានមានប្រសាសន៍ថាប្រុងប្រៀបខ្លួនដើម្បីនឹងការពារជួយប្រុងប្រៀបខ្លួនគ្រប់ពេលក្នុងការនិយាយប្រាប់ពីមូលហេតុជាងនេះទៅទៀតលោកអ្នកភ័យច្រើនស្គាល់អ្វីដែលលោកអ្នកជឿតាក់តងនឹងរឿងមួយចំនួនប៉ុន្តែបើសិនបាននរណាម្នាក់និយាយថាហេតុអ្វីបានជាលោកអ្នកជឿយ៉ាងដូច្នោះតើពួកគេមានសិទ្ធិនឹងសួរនឹងរំពឹងទឹកថាយើងនឹងឆ្លើយសំណួររបស់គេទេឬដោយហេតុណោះឲ្យបានជាលោកអ្នកនិយាយពីការនោះយ៉ាងមោះមុតម្លេះជួយប្រុងភ្លៀបខ្លួននិងប្រាប់ហេតុផលពីអ្វីដែលលោកអ្នកជឿកូនកូនរបស់លោកអ្នកបានដើរមកលោកអ្នកហើយនិយាយថាហេតុអ្វីបានជាខ្ញុំត្រូវធ្វើដូច្នោះគ្រាន់តែខ្ញុំនិយាយដូច្នោះប៉ុណ្ណោះលោកអ្នកដឹងថាយ៉ាងដូចម្តេចទេគ្មានកូនណាមួយនឹងទទួលយកការនោះបានទេបើសិនបើលោកអ្នកប្រាប់ហេតុផលថាអ្វីបានជាលោកអ្នកមិនធ្វើអ្វីអ្វីឬហេតុអ្វីបានជាលោកអ្នកធ្វើរឿងខ្លះនោះកូនកូនអាចទទួលយកបានប៉ុន្តែបើសិនបើលោកអ្នកនិយាយថាគឺលោកអ្នកនិយាយយ៉ាងដូច្នោះគឺវាដូចខ្ញុំនិយាយថាខ្ញុំជឿដោយព្រោះនោះជាវិធីដែលខ្ញុំជឿទីលោកមានប្រសាសន៍ថាជួបប្រុងភាពខ្លួនជានិច្ចនឹងប្រាប់ហេតុផលពីអ្វីដែលលោកអ្នកជឿដល់គេដូច្នេះទី1ខ្ញុំចង់ការពារខ្លួនខ្ញុំពីការបោកបញ្ឆោតដោយគុលអធិខ្លាញ់ៗនិងគុលអធិដែលខុសឆ្គងទី2ខ្ញុំពិតជាចង់ការពារខ្លួនខ្ញុំចេញពីការគំរាមកំហែងរបស់ផងណានាម្នាក់ដែលនឹងវាយប្រហារមកលើសេចក្តីជំនឿរបស់ផងខ្ញុំលោកអ្នកគិតពីការនេះយើងគិតពីពិភពរបស់ផងមនុស្សដែលបាត់បង់ដែលកំពុងតែទទួលរងការជិះចាប់គ្រប់បែបយ៉ាងនិងមនុស្សដែលពិតជាចង់ស្គាល់សេចក្តីពិតពួកគេចង់ស្គាល់សេចក្តីពិតពួកគេចង់ស្រាវជ្រាវរកសេចក្តីពិតហើយផុសតាំងបញ្ជាក់ពីការនោះគឺជាសម្បត្តិទាំងអស់ដែលយើងបានទទួលពីមនុស្សនៅលើពិភពលោកនេះដែលស្រាវជ្រាវរកសេចក្តីពិតនិងស្រេកឃ្លាននៅសេចក្តីពិតលោកអ្នកមិនគិតពីរបៀបដែលមនុស្សមានអារម្មណ៍អស់សង្ឃឹមមានអារម្មណ៍ថាគ្មានសុវត្ថិភាពពួកគេមានការឈឺចាប់អ្នកខ្លះនៅក្នុងមន្ទីរពេទ្យវេជ្ជបណ្ឌិតបានប្រាប់ពួកគេរួចទៅហើយថាគេមិនអាចរស់នៅបានយូរតទៅទៀតទេហើយលោកអ្នកដឹងយ៉ាងដូចម្តេចទេមានការជិះច្រានឆ្លងកាត់គំនិតរបស់ផងពួកគេគឺតើមានអ្វីកើតឡើងទៅពេលដែលខ្ញុំស្លាប់តើខ្ញុំនឹងទៅកន្លែងណាទៅខ្ញុំបានឃើញការគ្រប់ទាំងអស់ខ្ញុំបានឮថាលោកអ្នកទៅកាន់កន្លែងរងទុក្ខតើជាអ្វីទៅខ្ញុំបានឮមកថាលោកអ្នកទៅកាន់ឋាននរកតើគឺជាអ្វីទៅខ្ញុំបានឮមកថាលោកអ្នកទៅឋានសួគ៌តើខ្ញុំទៅដល់ទីនោះដោយរបៀបណាទៅខ្ញុំមានការអស្ចារ្យណាស់ប្រសិនបាននរណាម្នាក់អាចប្រាប់ខ្ញុំបានសូមស្ដាប់យើងមិនដឹងថាតើមនុស្សប៉ុន្មានអ្នកដែលពិតជាចង់ស្គាល់សេចក្តីពិតនោះទេយើងត្រូវតែស្គាល់អ្វីដែលយើងជឿយើងត្រូវតែដឹងថាហេតុអ្វីបានជាយើងជឿដើម្បីយើងអាចនិយាយទៅកាន់មនុស្សដែលកំពុងតែប្រឈមមុខនឹងសេចក្តីស្លាប់អ្នកដែលកំពុងស្ថិតនៅក្នុងពេលវេលាដ៏ពិបាកការឈឺចាប់និងបញ្ហាការសារល្បងនិងទុក្ខលំបាកលំបិនពួកគេមិនដឹងថាត្រូវបែរទៅផ្លូវណាទេពួកគេមិនដឹងថាត្រូវធ្វើអ្វីទៀតទេលោកអ្នកនិងខ្ញុំអាចនិយាយបានថានេះគឺជាអ្វីដែលព្រះជាម្ចាស់មានបន្ទូលយើងអាចនិយាយបានថានេះគឺជាអ្វីដែលព្រះគម្ពីរបានចែងមកហើយដូច្នេះមានមនុស្សជាច្រើននៅខាងក្រៅដែលមានការអស់សង្ឃឹមស្រេកឃ្លាន
ចង់ដឹងសេចក្តីពិតព្រោះពួកគេត្រូវគេធ្វើឲ្យមានការភ័យខ្លាចពួកគេត្រូវធ្វើឲ្យមានការភ័យខ្លាចចំពោះជីវិតពួកគេភ័យខ្លាចចំពោះការស្លាប់ពួកគេគ្មានសុវត្ថិភាពចំពោះការជិះច្រានពួកគេរកមើលនរណាម្នាក់ដែលអាចធ្វើអ្វីមួយដល់ពួកគេដែលមិនចេះប្រែប្រួលអ្វីមួយដែលពួកគេអាចរស់នៅដោយពឹងពាក់បានអ្វីមួយដែលពួកគេអាចស្លាប់ដោយសារបានដូច្នេះទី1ខ្ញុំចង់ការពារខ្លួនខ្ញុំចេញពីការបោកបញ្ឆោតដោយគុលលទ្ធិខុសឆ្គងឬគុលលទ្ធិខ្លាំងខ្លាចខ្ញុំចង់ការពារខ្លួនលោកអ្នកចេញពីការគំរាមកំហែងនិងភាពភ័យខ្លាចចំពោះអស់អ្នកដែលនឹងវាយប្រហារអ្វីដែលលោកអ្នកជឿទី3យើងពិតជាចង់ប្រុងប្រយ័ត្នជាស្រេចចំពោះអស់អ្នកដែលពិតជាចង់ស្គាល់សេចក្តីពិតហេតុផលទី4គឺដើម្បីឲ្យលោកអ្នកនិងខ្ញុំអាចត្រូវគេបញ្ចុះបញ្ចូលនៅក្នុងអារម្មណ៍របស់ផងយើងឬកាំងបង្ហាញជាងពីអ្វីដែលយើងជឿសូមស្ដាប់ដោយប្រុងប្រយ័ត្នដើម្បីកុំឲ្យលោកអ្នកមានការយល់ច្រឡំគឺមិនមែនមានន័យថាលោកអ្នកនិងខ្ញុំសង្គ្រោះនរណាម្នាក់ឬបញ្ចុះបញ្ចូលនរណាម្នាក់ឲ្យខ្លាចជាងគេបោះសាទេវាគឺជាកិច្ចការរបស់ព្រះវិញ្ញាណបរិសុទ្ធនៅក្នុងលោកអ្នកនិងខ្ញុំដែលធ្វើឲ្យមានភាពខុសគ្នាគឺជាព្រះគ្រីស្ទនៅក្នុងយើងនៅក្នុងវត្តមានរបស់ព្រះវិញ្ញាណបរិសុទ្ធព្រះវិញ្ញាណរបស់ព្រះជាម្ចាស់មានបន្ទូលតាមរយៈជាវាប្រហែលជាសំឡេងរបស់ផងមនុស្សប្រុសឬមនុស្សស្រីប៉ុន្តែវាជាកិច្ចការជាប៉ុណ្ណឹងកិច្ចនិងប្រជាសនារបស់ព្រះជាម្ចាស់អ្នកណាដែលជឿថាវាជាសំឡេងរបស់មនុស្សអ្នកនោះជាមនុស្សល្ងីល្ងើហើយវាគឺជាកិច្ចការរបស់ព្រះជាម្ចាស់ប៉ុន្តែម្យ៉ាងទៀតព្រះជាម្ចាស់បានជ្រើសរើសមនុស្សដូចជាលោកអ្នកនិងខ្ញុំប្រងជ្រើសរើសសម្លេងរបស់ផងយើងប្រងជ្រើសរើសគំនិតរបស់ផងយើងដើម្បីធ្វើអ្វីគឺដើម្បីណែនាំពួកគេតាមមធ្យោបាយរបស់ផងសេចក្តីពិតលោកមានប្រសាសន៍ថាជួបប្រងប្រៀបខ្លួនជានិច្ចដើម្បីប្រកាសពីអ្វីដែលលោកអ្នកជឿជួបនិយាយពីជំនឿហើយប្រាប់មូលហេតុដល់គេផងដែរសួរថាហេតុអ្វីព្រោះប្រសិនបើខ្ញុំបានប្រងប្រៀបខ្លួនរួចជាស្រេចគឺខ្ញុំអាចនិយាយពីជំនឿនោះបានដោយប្រកបដោយអំណាចប្រកបដោយប្រជាសនាខ្ញុំមិនចង់មានន័យថាលោកអ្នកត្រូវតែប៉ិនប្រសពក្នុងការនិយាយនោះទេប៉ុន្តែប្រសិនបើលោកអ្នកស្គាល់អ្វីដែលលោកអ្នកជឿច្បាស់គឺលោកអ្នកពិតជាអាចនិយាយឲ្យអ្នកដទៃទៀតជឿលើអ្វីដែលលោកអ្នកជឿបានសូមលោកអ្នកស្ដាប់យើងកំពុងរស់នៅក្នុងសម័យដែលគេស្គាល់សេចក្តីពិតតាមរយៈការសំខាន់សំខាន់លោកអ្នកនិងខ្ញុំមានទំនួលខុសត្រូវក្នុងការនិយាយប្រកបដោយអំណាចនិងជំនឿរឹងមាំសូមស្ដាប់ជំនឿដ៏រឹងមាំនោះផ្អែកលើការពីរយ៉ាងគឺទី1គឺជាអ្វីដែលព្រះបន្ទូលរបស់ព្រះជាម្ចាស់បានបង្រៀនទី2គឺជាអ្វីដែលកើតឡើងនៅក្នុងជីវិតរបស់ផងជាលោកអ្នកអានីបានថានេះជាអ្វីដែលខ្ញុំជឿ Hallelujah សរសើរព្រះអម្ចាស់សូមថ្វាយសិរីរុងទៅដល់ព្រះអម្ចាស់គឺជាការល្អណាស់ប្រសិនបើលោកអ្នកអាចប្រាប់ខ្ញុំពីអ្វីដែលលោកអ្នកជឿតាមបទកម្ពីបានលោកអ្នកឃើញទេខ្លួនខ្ញុំគឺសម្រាប់សរសើរដំណការនិងថ្វាយបង្គំដល់ព្រះជាម្ចាស់ខ្ញុំចូលចិត្តធ្វើដូច្នោះប្រលឹងនឹងវិញ្ញាណរបស់ផងខ្ញុំពេញចិត្តខ្លាំងណាស់ចំពោះការនោះប៉ុន្តែសូមកុំលោតចុះលោតឡើងនឹងតវ៉ាឡើយប្រសិនបើលោកអ្នកមិនទាន់ស្គាល់អ្វីដែលលោកអ្នកកំពុងតែលោតចុះលោតឡើងនឹងតវ៉ាពីអ្វីទេនោះព្រោះប្រសិនបើលោកអ្នកធ្វើដូច្នោះលោកអ្នកនឹងមានភាពកំសោយលោកអ្នកនឹងដឹងថាយ៉ាងដូចម្ដេចទីនៅពេលដែលរឿងមិនសមហេតុផលការតវ៉ាដំងោកន្លងហួសទៅហើយលោកអ្នកនឹងជួបនឹងជីវិតហើយការអាក្រក់នឹងបាត់ចេញពីជីវិតរបស់លោកអ្នកលោកអ្នកនឹងគ្មានគ្រឹះនៃការជឿថាព្រះជាម្ចាស់ដ៏មានគ្រប់ប្រជាសាស្រឡាញ់លោកអ្នកឡើយដែលសេចក្តីស្រឡាញ់របស់ព្រះអង្គគឺឥតលក្ខខណ្ឌការអត់ទោសរបស់ផងព្រះអង្គចំពោះលោកអ្នកគឺមិនដែលប្រែប្រួលដោយហេតុនោះហើយបានជឿមិនគំរាមទេដោយគ្រាន់តែសរសើរដំណការដល់ព្រះអង្គនោះប្រសិនបើខ្ញុំត្រូវគេបញ្ចុះបញ្ចូលខ្ញុំត្រូវតែស្គាល់សេចក្តីពិតខ្ញុំត្រូវតែជឿលើអ្វីជាសេចក្តីពិត
ហើយខ្ញុំត្រូវតែមានជំនឿដ៏រឹងមាំលើសេចក្តីពិតនោះហេតុផលចុងក្រោយដែលខ្ញុំចង់និយាយផ្ដល់លោកអ្នកគឺមូលហេតុអ្វីបានជាលោកអ្នកនិងខ្ញុំត្រូវដឹងឲ្យប្រកាសពីអ្វីដែលយើងជឿហើយអ្វីដែលយើងបានជឿហើយអ្វីដែលយើងត្រូវការការទំនាក់ទំនងផ្ទាល់ខ្លួនរបស់យើងជាមួយនឹងព្រះជាម្ចាស់លោកអ្នកដឹងថាយ៉ាងដូចម្តេចទីខ្ញុំកាន់តែសិក្សាព្រះបន្ទូលរបស់ព្រះជាម្ចាស់ខ្ញុំកាន់តែយល់ខ្ញុំកាន់តែមានការរំភើបព្រោះកម្លាំងរបស់ផងយើងចំពោះជំនឿលើព្រះជាម្ចាស់ជំនឿរបស់យើងលើព្រះអង្គការទុកចិត្តរបស់យើងលើព្រះអង្គគឺផ្អែកជាចំងទៅលើអ្វីដែលព្រះជាម្ចាស់មានបន្ទូលប្រាំបានចែងអំពីព្រះអង្គមិនផ្អែកលើអ្វីដែលយើងជឿលើព្រះបន្ទូលរបស់ព្រះជាម្ចាស់ចែងអំពីព្រះអង្គទេលោកអ្នកឃើញទេនៅសប្តាហ៍ថ្ងៃនេះមានមនុស្សជាច្រើននិយាយអំពីការនេះមានបទពិសោធន៍ឥឡូវនេះសូមស្ដាប់ដោយប្រុងប្រយ័ត្នពេលនរណាម្នាក់និយាយថាសូមអនុញ្ញាតឲ្យខ្ញុំប្រាប់លោកអ្នកពីការអ្វីដែលព្រះជាម្ចាស់មានបន្ទូលមកខ្ញុំជួនកាលគេនិយាយថាប្រព័ន្ធផែនទីរបស់ខ្ញុំត្រឡប់ទៅជាពណ៌ក្រហមឆេះហើយខ្ញុំក៏យល់ដែរខ្ញុំចង់ប្រាប់លោកអ្នកពីអ្វីដែលខ្ញុំជឿលើព្រះបន្ទូលរបស់ព្រះជាម្ចាស់មានបន្ទូលមកកាន់ខ្ញុំលោកអ្នកមានសិទ្ធិក្នុងការត្រឡប់ទៅជាពណ៌ក្រហមហើយបើសិនបើខ្ញុំនិយាយពីអ្វីដែលមិនស្របនឹងព្រះបន្ទូលរបស់ព្រះជាម្ចាស់ជួបប្រាប់ខ្ញុំមកព្រោះអ្វីដែលខ្ញុំជឿមិនមែនជាអំណាចទេអំណាចគឺជាសភុនេះហើយបើសិនបើអ្វីដែលខ្ញុំមិនជឿស្របនឹងការនេះនោះខ្ញុំត្រូវតែបោះបង់អ្វីដែលខ្ញុំជឿហើយផ្លាស់ប្ដូរជំនឿរបស់ផងខ្ញុំវិញនេះគឺជាអ្វីដែលខ្ញុំចង់ឲ្យលោកអ្នកឃើញសូមគិតអំពីទស្សនៈមួយនៃជីវិតរបស់គ្រីស្ទបុស័ន្តរបស់លោកអ្នកសូមគិតពីជីវិតនៃការអធិដ្ឋានរបស់លោកអ្នកលោកអ្នកលុតជង្គង់ចុះហើយទូលទៅដល់ព្រះជាម្ចាស់លោកអ្នកនឹងមានទំនួលខុសត្រូវតាក់ទងនឹងការជឿច្រើនប៉ុន្តែប្រហែលជាលោកអ្នកដឹងថាព្រះជាម្ចាស់មិនមែនគ្រាន់តែជាព្រះអតិកោប៉ុណ្ណោះទេប៉ុន្តែព្រះអង្គគឺជាព្រះមួយអង្គដែលបានស្រឡាញ់លោកអ្នកយ៉ាងខ្លាំងព្រះអង្គគឺជាព្រះដែលបានរៀបចំផែនការដ៏អស្ចារ្យនេះដើម្បីការសង្គ្រោះហើយព្រះអង្គស្រឡាញ់លោកអ្នកយ៉ាងខ្លាំងដែលព្រះអង្គបានបញ្ជូនព្រះរាជបុត្ររបស់ទ្រង់តែមួយឲ្យមកក្នុងពិភពលោកនេះដើម្បីសុគតនៅលើឈើឆ្កាងដើម្បីចេញថ្លៃអំពើបាបពេញទីសូមលោកអ្នកស្ដាប់ព្រះជាម្ចាស់ជ្រើសរើសឆ្កាងព្រះជាបត្រារបស់ព្រះអង្គនោះហើយជាហេតុផលដែលព្រះអង្គស្រឡាញ់លោកអ្នកនោះគឺជាការបង្ហាញរឿងរ៉ាវនៃការឆ្កាងទៅលើអង្គព្រះយេស៊ូវគ្រីស្ទប្រជាជនអ្នកចាប់ដើមយល់ថាព្រះជាម្ចាស់គង់នៅក្នុងលោកអ្នកដោយវត្តមាននៃព្រះវិញ្ញាណបរិសុទ្ធប្រជាជនលោកអ្នកចាប់ដើមយល់ហើយថាតើសេចក្តីស្រឡាញ់ដ៏ឥតលក្ខខណ្ឌនិយាយពាក្យអ្វីហើយប្រជាជនលោកអ្នកចាប់ដើមយល់ហើយលោកអ្នកចាប់ផ្ដើមគិតអំពីសេចក្តីសន្យាទាំងអស់ដែលព្រះអង្គបានសន្យានៅក្នុងព្រះបន្ទូលរបស់ព្រះអង្គតាក់ទងនឹងសេចក្តីអធិដ្ឋានដែលបានឆ្លើយតបហើយបើសិនបានលោកអ្នកចាប់ផ្ដើមយល់ថាព្រះអង្គពិតជាព្រះមិនដែលប្រែប្រួលព្រះអង្គពិតជាស្មោះត្រង់រាល់កិច្ចការរួមទាំងអស់របស់ព្រះជាម្ចាស់គឺសង្ខេបរាល់អ្វីៗទាំងអស់ហើយអ្វីដែលបានកើតឡើងគឺគ្រប់ពេលដែលលោកអ្នកនឹងខ្ញុំរៀនអ្វីមួយថ្មីអំពីព្រះជាម្ចាស់ដ៏មានគុណប្រជាសាលោកអ្នកដឹងថាមានអ្វីបានកើតឡើងសេចក្តីជំនឿរបស់យើងនៅក្នុងព្រះអង្គកំឡុងនឹងសេចក្តីជំនឿរបស់ផងយើងអ្វីៗកាន់តែរឹងមាំឡើងរឹងមាំឡើងព្រោះយើងយល់ពីអត្តន័យដ៏អស្ចារ្យនៅក្នុងអ្វីដែលព្រះជាម្ចាស់សព្វប្រហតិតាអ្វីដែលខ្ញុំជឿមានសារៈសំខាន់ដែរឬទេបានវាពិតជាមានសារៈសំខាន់ណាស់តាអ្វីដែលលោកអ្នកជឿធ្វើឲ្យមានសារៈសំខាន់ដែរឬទេបានវាពិតជាមានសារៈសំខាន់ណាស់ខ្ញុំចង់និយាយម្ដងទៀតថាខ្ញុំមានបំណងនឹងនិយាយការនេះម្ដងទៀតសូមលោកអ្នកស្ដាប់លោកអ្នកដែលជាឪពុកមានទំនួលខុសត្រូវចំពោះព្រះជាម្ចាស់ក្នុងការណែនាំកូនកូនរបស់លោកអ្នកបង្រៀនកូនកូនរបស់លោកអ្នកឲ្យដើរតាមមាគ៌ារបស់ព្រះជាម្ចាស់សូមផ្ដល់ឲ្យគេនៅប្រព័ន្ធជំនឿសូមបង្ហាញ
ដល់ពួកគេនៅប្រព័ន្ធជំនឿដែលលោកអ្នកចង់រស់នៅតាមដែលលោកអ្នកនឹងស្លាប់ដោយសារជំនឿនោះហើយលោកអ្នកចង់ឲ្យពួកគេរស់នៅដោយផ្អែកលើសេចក្តីជំនឿនឹងស្លាប់ដោយសារសេចក្តីជំនឿនោះដែរលោកអ្នកជំពាក់ជំនឿចំពោះកូនកូនរបស់ផងលោកអ្នកព្រះជាម្ចាស់ប្រទានឯកសិទ្ធឲ្យលោកអ្នកមានកូនព្រះអង្គប្រទានឯកសិទ្ធឲ្យលោកអ្នកឲ្យធ្វើជាអ្នកណែនាំដល់កូនកូនរបស់លោកអ្នកដើរតាមមាគ៌ានៃសេចក្តីពិតរបស់ព្រះអង្គលោកអ្នកជំពាក់ការទាំងនោះទៅដល់កូនកូនរបស់ផងលោកអ្នកពួកគេនឹងដើរចេញទៅក្នុងសង្គមដ៏អាក្រក់ដែលបដិញ្ញាក្នុងការធ្វើអ្វីៗដែលអាចបំបាក់រាល់សរសៃដែលគោរពកោតខ្លាចដល់ព្រះជាម្ចាស់នៅក្នុងខ្លួនរបស់ផងពួកគេបានដូច្នេះតើលោកអ្នកនឹងធ្វើអ្វីទៅជាប់រវល់ខ្លាំងនឹងពេញទៅដោយការផ្សេងៗទៀតហើយអនុញ្ញាតឲ្យខ្លួនរបស់លោកអ្នកនិយមសម្ភារៈដែលជាការសំខាន់បំផុតដែលគង្គុនរបស់លោកអ្នកត្រូវការគឺពួកគេត្រូវការការពន្យល់អំពីសិភៅព្រះគម្ពីរលោកអ្នកនិយាយថាខ្ញុំចាក់ចេញពីគ្រូគង្វិលនោះលោកអ្នកមិនអាចធ្វើដូច្នោះបានទេលោកអ្នកដឹងថាហេតុអ្វីទេវាមិនខុសគ្នានឹងអ្វីដែលគ្រូគង្វិលបង្រៀនទេកូនកូនរបស់លោកអ្នកមើលទៅលោកអ្នកហើយដោយសារពួកគេស្រឡាញ់លោកអ្នកជាងពួកគេស្រឡាញ់គ្រូគង្វិលពួកគេនឹងធ្វើតាមអ្វីដែលលោកអ្នកធ្វើជាជាងអ្វីដែលអ្នកដទៃទៀតនិយាយសូមលោកអ្នកស្ដាប់ខ្ញុំមិនអាចប្រាប់លោកអ្នកបានថាវាសំខាន់ប៉ុណ្ណានោះទេលោកអ្នកអាចផ្ដល់ឲ្យកូនកូនរបស់លោកអ្នកនៅប្រព័ន្ធជំនឿដែលផ្អែកលើទៅដល់ព្រះបន្ទូលរបស់ព្រះជាម្ចាស់កូនកូនរបស់លោកអ្នកដែលមានគឺជាអំណោយទានដែលព្រះជាម្ចាស់បានប្រទានឲ្យគឺជាបញ្ញាដែលព្រះអង្គបានផ្ញើទៅដល់លោកអ្នកដើម្បីឲ្យមើលការខុសត្រូវនៅបញ្ញារបស់ព្រះអង្គសូមបង្ហាត់បង្រៀនកូនកូនរបស់លោកអ្នកឲ្យដើរតាមមាគ៌ារបស់ព្រះម្ចាស់អ្វីដែលបានកើតឡើងគឺពេលខ្ញុំមើលទៅអត្ថបទគម្ពីរនៅថ្ងៃនេះខ្ញុំគិតពីអ្វីៗទាំងអស់ដែលលោកពេត្រុសបាននិយាយនៅក្នុងខនេះថាចូលប្រុងប្រៀបខ្លួនជានិច្ចអ្វីដែលខ្ញុំដឹងគឺបើសិនបើខ្ញុំយល់អ្វីដែលខ្ញុំជឿហើយអាចកំណត់វាបានវានឹងជួយខ្ញុំក្នុងការដើរជាមួយព្រះវានឹងជួយខ្ញុំក្នុងសេចក្តីអធិដ្ឋានរបស់ខ្ញុំទៅកាន់ព្រះវានឹងជួយខ្ញុំក្នុងការដែលខ្ញុំបម្រើព្រះហើយវាពិតជាជួយខ្ញុំក្នុងការដែលខ្ញុំថ្វាយបង្គំព្រះជាការសំខាន់ណាស់ដែលលោកអ្នកត្រូវដឹងពីអ្វីដែលលោកអ្នកត្រូវជឿលោកអ្នកបងប្អូនហើយនៅថ្ងៃនេះព្រះបន្ទូលនេះបានមកដល់ក្នុងចិត្តរបស់លោកអ្នកថាតើអ្វីដែលលោកអ្នកជឿមានបញ្ហាដែរឬទេសូមលោកអ្នកបងប្អូនបានពិចារណាទៅលើអត្ថបទគម្ពីរនៅថ្ងៃនេះសូមឲ្យមេរៀននៅថ្ងៃនេះបានក្លាយទៅជាប្រពរនៅក្នុងជីវិតរបស់លោកអ្នកសូមព្រះជាម្ចាស់បានប្រទានពរអាមែនតើលោកអ្នកស្គាល់អ្វីដែលលោកអ្នកជឿដែរឬទេតើហេតុអ្វីបានជាលោកអ្នកជឿលើរឿងនោះលោក Stanley បានលើកទឹកចិត្តយើងឲ្យចាប់ផ្ដើមសិក្សាបទគម្ពីរទាំងព្យាយាមហើយទូលសូមព្រះអម្ចាស់ឲ្យបើកសម្ដែងសេចក្តីពិតនេះដល់យើងពិតណាស់សេចក្តីពិតត្រូវបានរកឃើញនៅក្នុងបទគម្ពីរនៅក្នុងព្រះបន្ទូលរបស់ព្រះជាម្ចាស់គ្មានកំហុសឆ្គងទេនៅក្នុងអេពីសូតជំពូក3ខ16សាវកពោលបានលើកទឹកចិត្តដល់អស់អ្នកដែលស្វែងរកសេចក្តីពិតនៃព្រះបន្ទូលរបស់ព្រះជាម្ចាស់ថាសូមព្រះអង្គមេត្តាប្រោះបងប្អូនឲ្យមានកម្លាំងមាំមួនផ្នែកខាងក្នុងជំរឿចិត្តដោយព្រះវិញ្ញាណរបស់ព្រះអង្គតាមសេរីរុងរឿងដ៏ប្រសើរបំផុតរបស់ព្រះអង្គសូមព្រះគ្រីស្ទគង់នៅក្នុងចិត្តបងប្អូនដោយជំនឿនិងសូមឲ្យបងប្អូនចាក់ឫសយ៉ាងមាំមួនក្នុងសេចក្តីស្រឡាញ់ដើម្បីឲ្យបងប្អូនមានសមត្ថភាពអាចយល់រួមជាមួយប្រជាជនបរិសុទ្ធទាំងមូលនៅទទឹងបណ្ដោយជំរឿនិងកម្ពស់គឺឲ្យបងប្អូនស្គាល់ព្រះហឫទ័យស្រឡាញ់របស់ព្រះគ្រីស្ទដែលប្រសើរហួសពីការយល់ឃើញរបស់មនុស្សដើម្បីឲ្យបងប្អូនបានពោពេញដោយគ្រប់លក្ខណៈរបស់ព្រះជាម្ចាស់នៅថ្ងៃនេះយើងបានទទួលនូវគំនិតជាច្រើននៅសប្តាហ៍ក្រោយបណ្ឌិត Stanley នឹងផ្ដល់ឲ្យយើងនូវគោលការណ៍គ្រឹះដែលអ្នកជឿម្នាក់ៗត្រូវការសូមចូលរួមជាមួយយើងនៅក្នុងកម្មវិធីប៉ះពាល់ចិត្តនាសប្តាហ៍ក្រោយទៀតសូមព្រះប្រទានពរ